ស្សនិកជនជាទីមេត្រីយោងតាមរបាយការណ៍ចេញផ្សាយនៅថ្ងៃច័ន្ទសប្តាហ៍នេះអង្គការសហប្រជាជាតិបានបញ្ជាក់ថាប្រជាជន821លាននាក់រងផលប៉ះពាល់ពីគ្រោះអត់ឃ្លាននៅទូទាំងពិភពលោកប្រជាជនច្រើនជាង821លាននាក់បានរងផលប៉ះពាល់ពីគ្រោះទុរភិក្សឬក៏គ្រោះអត់ឃ្លាននៅទូទាំងពិភពលោកកាលពីឆ្នាំ2018ហើយវាក៏ជាឆ្នាំទី3ដែលចំនួននេះបន្តកើនឡើងផងដែរនេះបើតាមអង្គការសហប្រជាជាតិដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មាន CNA នៅព្រឹកថ្ងៃអង្គារទី16ខែកក្កដាឆ្នាំ2019នៅក្នុងរបាយការណ៍ចេញផ្សាយនៅថ្ងៃច័ន្ទសប្តាហ៍នេះអង្គការសហប្រជាជាតិបានបញ្ជាក់ទៀតថាបន្ទាប់ពីធ្លាក់ចុះអស់រាប់ទសវត្សរ៍បញ្ហាគ្រោះទុរភិក្សព្រមទាំងកង្វះអាហារូបត្ថម្ភបានចាប់ផ្ដើមឡើងជាថ្មីចាប់តាំងពីឆ្នាំ2015មកគ្រោះទុរភិក្សគឺបង្កឡើងជាពិសេសដោយសារតែបម្រែបម្រួលអាកាសធាតុនិងសង្គ្រាមខណៈអង្គការសហប្រជាជាតិបានដាក់គោលដៅលុបបំបាត់បញ្ហាទាំងនេះនៅត្រឹមឆ្នាំ2030ប៉ុន្តែនាយកកម្មវិធីស្បៀងអាហារពិភពលោកលោក David Beasley បានយល់ឃើញថាការលុបបំបាត់គ្រោះអត់ឃ្លានឲ្យនៅកម្រិតសូន្យនៅឆ្នាំ2030ទំនងជាមិនអាចសម្រេចបានឡើយគួរបញ្ជាក់ផងដែរថាបើតាមនាយកកម្មវិធីស្បៀងអាហារពិភពលោកបើគ្មានសន្តិសុខផ្នែកចំណីអាហារនោះក៏គ្មានសន្តិភាពនិងស្ថិរភាពដែរហើយលោកពិតជាមានការសោកស្ដាយជាខ្លាំងដែលប្រព័ន្ធផ្សព្វផ្សាយធំៗចុះផ្សាយតែពីរឿងចាក់ចែងពីសហភាពអឺរ៉ុបឬ Brexit របស់ចក្រភពអង់គ្លេសនិងលោក Donald Trump ជាជាងនិយាយពីកុមារដែលកំពុងប្រឈមមុខនឹងគ្រោះអត់ឃ្លាន។